មនុស្សរស់នៅទីណាមនុស្សធាតុក៏រស់នៅទីនោះដែរមនុស្សរស់នៅជាមួយចិត្តចិត្តកើតឡើងដោយសារដួងវិញ្ញាណគឺថាមនុស្សរស់នៅដោយមានការផ្លាស់ប្តូរខ្យល់ដង្ហើមចេញចូលមានអារម្មណ៍សោយសុខផងទុកផងមានវិចារណញ្ញាណសម្រាប់ការគិតពិចារណារកហេតុផលខុសត្រូវផងនិងមានចលនាកម្រើកធ្វើសកម្មភាពទៅតាមចេតនាអារម្មណ៍ផ្សេងៗផងអ្វីទាំងអស់កើតឡើងពីចិត្តដែលត្រួតត្រងគ្រប់គ្រងដល់ដួងវិញ្ញាណ ដូច្នេះមានន័យថាគ្រប់ដង្ហើមចេញចូលរបស់មនុស្សបានបញ្ចេញមនុស្សធាតុផងនិងស្រូបចូលនៅធម្មធាតុផងនៅរយៈពេលដែលមនុស្សរស់នៅទីណាគេបានបញ្ចេញមនុស្សធាតុទៅក្នុងបរិស្ថាននោះមនុស្សធាតុបានបញ្ចេញពីខ្លួនមនុស្សទៅតោងជាប់នៅដើមឈើព្រៃព្រឹក្សាបឹងបួទឹកដីនិងបរិយាកាសដូច្នេះហើយធ្វើឲ្យមនុស្សដែលជាម្ចាស់នៃមនុស្សធាតុមានការនឹកនានឹករលឹកអាឡោះអាឡ័យ មិនចង់ឃ្លាតពីកន្លែងដែលខ្លួនធ្លាប់រស់នៅបើទោះបីជាកន្លែងនោះជាកន្លែងដែលធ្លាប់រងទុកលំបាកវេទនាកំសត់កំរយ៉ាងណាក៏ដោយអ្នកខ្លះបានឃ្លាតចាកចេញពីស្រុកកំណើតទៅរស់នៅស្រុកឆ្ងាយតែគេនៅតែមានការនឹកអាល័យមិនភ្លេចអ្នកខ្លះបាននឹកអាឡោះអាល័យកន្លែងដែលធ្លាប់រស់នៅកាលពីចំនួនពលពតដែលជាកន្លែងអនុស្សាវរីយ៍ដ៏ជូរចត់បំផុតអ្នកខ្លះនឹកសាលាបឋមសិក្សាដែលធ្លាប់រៀនកាលពីនៅតូច កន្លែងណាដែលមនុស្សធ្លាប់មានរឿងរ៉ាវព្រឹត្តិការណ៍ដ៏ជូរចត់នៅក្នុងឆាកជីវិតគឺជាកន្លែងដែលគេបានបញ្ចេញមនុស្សធាតុយ៉ាងច្រើននៅទីនោះដូច្នេះហើយបានជាគេហាក់បីដូចជាមានអារម្មណ៍នឹករលឹកទៅដល់ទីនោះមិនអាចបំភ្លេចបានសោះការបំភ្លេចទីកន្លែងដែលមនុស្សធ្លាប់រស់នៅរត់លេងធ្វើការធ្វើចំការធ្វើស្រែធ្វើស្រូវក៏សាងស្នេហាវាគឺជារឿងលំបាកព្រោះរូបសម្លេងក្លិនរសនៅទីនោះបានចូលមកស្ថិត ដែលក្នុងចិត្តគេបាត់ទៅហើយនឹងមនុស្សធាតុនៃចិត្តរបស់គេក៏បានចេញពីខ្លួនទៅសន្ធិតនៅទីនោះដែរអ្វីៗអាចកែប្រែបានតែរឿងមនុស្សធាតុមិនអាចប្រែប្រួលបានឡើយមនុស្សធាតុនឹងស្ថិតនៅទីនោះជាដរាបលំនៅឋានមួយដែលធ្លាប់មានមនុស្សកាចអាក្រក់រស់នៅពួកគេនឹងបញ្ចេញមនុស្សធាតុអាក្រក់នៅទីនោះក្រោយមកបើសិនជាភូមិឋាននោះត្រូវបានមនុស្សចំនួនថ្មីចូលរស់នៅពួកគេនឹងបញ្ចេញមនុស្សធាតុថ្មីនឹងក្នុងបរិយាកាសនោះដែរ មនុស្សធាតុណាមានអនុភាពខ្លាំងជាងនឹងធ្វើឲ្យមនុស្សថ្មីកាត់ទៅរោបប្រសិនបើយើងឲ្យកន្លែងដែលយើងរស់នៅមានមនុស្សធាតុល្អល្អយើងត្រូវបញ្ចេញមនុស្សធាតុល្អល្អឲ្យបានច្រើនគឺគិតល្អនិយាយល្អមានអារម្មណ៍ល្អជឿជាក់ល្អធ្វើល្អឲ្យបានច្រើនបំផុតប្រសិនបើយើងដឹងថាកន្លែងណាមួយមានមនុស្សធាតុអាក្រក់ច្រើនចូលកុំចូលខ្លួនទៅរស់នៅកន្លែងនោះឲ្យសោះព្រោះមនុស្សធាតុអាក្រក់នោះអាចនឹងរំពាត់មនុស្សធាតុល្អរបស់អ្នក
dương chinh chương trôi từ tiền nền à mũi bà dương chấp ở rộng từ lưu rương mà nụ thiết dương từ tuột đăng tha mà chấp tiền nụ miên mà nụ thiết ở vầy lõ ở rương ở vầy ạc rõ bà kì cách dương đề miên ở rộng phầy khách bà kê chư mà nụ miên chật bê ta dương đề miên ở rộng sạp sạp nơi không ở rộng bà kê chư mà nụ rù rê rẽ tẹ chấm phục nhíu dương đề miên ở rộng rộng phơp bà kê công phong miên ở rộng nực rộng lực dương nụ dương đề miên ở rộng rộng thốt nơi không chật bà kê công phong miên ở rộng ạc rõ chấm phục dương vía nâng thua ở dương miên ở rộng rộng xe rõ xa mình rù khuôn มนุษย์ที่ได้บำมนุษย์มันอาจเมื่อเคยนั่งพเนจหรืออุปกรณ์ปองริกกับปิดแมนแต่แกอาจดังเวียบ้านได้ป้อนเตยอารมณ์ในขนมบรรทุกมุ้ยบางยื่นสัตว์ในขนมบรรทุกนู่หายมีนชัดกุมนิดหรืออารมณ์อักระจมพูนนามันเนะหรือจมพูโคลนไอก็ได้มนุษย์ที่อักระนู่บานเจนจะปีครูนบ่อยยื่นรอยสายพีปรุงเปลี่ยนหาหาไปบรรทุกคลาบานเตยตองจบจริงแจ้งตกตู้กับไอ้ระบบระบบยังอ่อนในขนมบรรทุกนู่ในปีนู้บางมีนนามันเนะโจมรกยื่นมนุษย์ที่ในอารมณ์ระบบยื่นหนึ่งข้อห้าเตตังจบครูระบบเกประสันบาเก็บกำปองเมียนอารมณ์อักระโดยยื่นได้นู้มนุษย์ที่ระบบยื่นหนึ่งเตาบานสรุปเตียงโจแต่ขนมชัดระบบเกเพื่อเอาเกะกันแต่เมียนอารมณ์อักระคลางหลังคลางล่างโดยยื่นได้วิมีนดำเนินการโดยขณีได้ชมพูมนุษย์ที่ละอ่อวิเปรียบโดยเจี๊ยจมหายกระได้หนึ่งจมหายตัวเจี๊ยบันเนจโจลเตคโนงบรรทุกตระเจ้นุอารมตระเจ้บันเนจโจลเตคโนงบรรทุกกระไดนุเนตหนึ่งเมียนอารมทักกระไดได้จมหายนาคลังจิ้งหนึ่งตีนจมหายนุเอากัดตระดกได้บันเนจจงบังการปฏิญาการละอ้อในขนมชีวิตเนตเตยบังการมนุทิศละอ้อในขนมจัดกมนัดเกจีกมรัตในมนุมนุการปีอปกมาได้ปัญแต่อปกมาได้บังการบันตรัมแต่ดูไก่หนึ่งชีวิตปนนอจมในโจวิสนาคือยืนเชนบังการล้างโดยครูไอตายยืงเนื้อบังการชุกกบิสนาโดยระเบียบนะวิตรแต่จับได้ได้กุมนิดดำเนินการได้กุมนิดหนึ่งเป็นจับได้ก็ได้กุมนิดกุมนิดคือชีกุมนัดระบำมนุกุมนิดคือเจเนบังการเอาไว้ไว้กรุบย่างดอนมนุมีนกุมนิดคือมีนเอาไว้ไว้จังอ้อมีนกุมนิดคือจุกใจมีนกุมนิดคือมีนตรอบมีนกุมนิดคือมีนชุกกบิสนาละอ
អ្នកក្រអ្នកចាញ់អ្នកបរាជ័យគឺសុទ្ធតែជាមនុស្សដែលមិនប្រើគំនិតឲ្យបានច្រើនអស់ពីលទ្ធភាពរបស់វាពួកគេប្រើត្រឹមកម្លាំងកាយនិងកម្លាំងចិត្តដូច្នេះពួកគេពុំអាចសម្លឹងឃើញផ្លូវត្រឹមត្រូវសម្រាប់ដើរឆ្ពោះទៅមុខពួកគេទុកគំនិតឲ្យនៅដុសស្នឹមចោលឥតប្រយោជន៍មនុស្សកើតមកជាមួយនឹងភាពអច្ឆរិយៈដ៏អស្ចារ្យបំផុត ដែលសក្តានុពលនេះវាមានប្រយោជន៍ក្នុងការកសាងជោគវាសនារបស់ខ្លួនឯងនិងអ្នកដទៃទៀតផងក៏ប៉ុន្តែគេមិនបានយកសក្តានុពលដ៏អស្ចារ្យនេះទៅប្រើនោះទេគេបានប្រើវាទុយបំផុតបើប្រៀបធៀបទៅនឹងសមត្ថភាពដែលគេមានលទ្ធភាពយ៉ាងច្រើនអ្វីដែលមករារាំងសក្តានុពលដ៏អស្ចារ្យរបស់គេគឺភ្នត់គំនិតអវិជ្ជមានដែលបានបញ្ជូនមកកាន់គូកបាល់ជាប្រចាំ ភាពល្ងង់ភាពអវិជ្ជានិងការវង្វេងយល់ខុសជាកត្តារួមសំរួមរឹតលទ្ធភាពឲ្យនៅរួញតូចមិនអាចធ្វើអ្វីធំបាននិងអស្ចារ្យហើយស្លាប់ទៅវិញដោយគ្មានបានបន្សល់ទុកផលតាងនិងស្នាដៃឲ្យកូនចៅជំនាន់ក្រោយដឹងអ្វីដែលអ្នកបានធ្វើកន្លងមកមិនមែនជាលទ្ធភាពពិតប្រាកដរបស់អ្នកនោះទេវាគ្រាន់តែជាសមិទ្ធផលនៃគំនិតមួយចំណែកតូចដែលមិនបានមួយភាគរយផង ពាក្យថាខ្ញុំធ្វើអស់ពីលទ្ធភាពហើយមិនគួរប្រើទេនាំតែខ្មាស់ខ្មោចប្រសិនបើប្រើប្រាស់សក្តានុពលរបស់ខ្លួនអស់ពីលទ្ធភាពបែបនោះមានន័យថាអ្នកអាចបង្កើតពិភពលោកមួយទាំងមូលបានហើយនរណាប្រាប់ថាអ្នកមានលទ្ធភាពត្រឹមនឹងហើយតែអ្នកដឹងទេថាខ្លួនមានសមត្ថភាពប៉ុណ្ណាចម្លើយដែលត្រឹមត្រូវបំផុតគឺអត់មានដែនកំណត់ទេវាលែងតែអ្នកកំណត់ដោយខ្លួនឯងដោយការកំណត់នោះគឺជាការដាក់គុកច្រវាក់ចាក់សោឲ្យខួរក្បាលខ្
đại chia sẻ máy bay chạy cặp với chia đi chấm rán đo cầm pool còn nơi tai mình toàn miền đại với chia sẻ na ai ở khơi rước bằng cả ban ở opaco đã ăn mùi đại ai vót tung sự bật tiếp rập bao manu ban ở lại đại cùng chưa lực propon ai xu rước cực xu ai sẽ kinh ở sao chuẩn cá manu đại vót tới đại cùng rất ai xu tiếp ai vừa chia nhẹ prai khang với sai ở với mũi ban đôi thomas ellison ត្រូវបានគ្រូបង្រៀនក្នុងថ្នាក់សន្តិដ្ឋានថាកម្ពុជាមនុស្សល្ងងបាត់ថ្នាក់ក៏ប៉ុន្តែមិនបានខ្លាចទៅជាកម្ពុជាអ្នកឆ្នៃប្រឌិតអំពូលភ្លើងដែលលើលោកអញ្ចឹងគ្រូដេសន្តិដ្ឋានថាថូម៉ាអ៊ីឌីសិនល្ងងនេះតើបានធ្វើអ្វីកើតហើយឬនៅមនុស្សទាំងអស់នៅលើលោកនេះដែលថាមនុស្សមិនអាចអភិវឌ្ឍសក្តានុពលរបស់ខ្លួនបានគឺជាមនុស្សសរសៃប្រសាទពីការខួរក្បាលមានជំងឺខួរក្បាលមានវិបលៈវិកលចរិតឆ្កួតឬក៏
ពីការទោះបីជាធ្លាប់មានប្រវត្តិបរាជ័យយ៉ាងណារុកសម្បត្តិយ៉ាងម៉េចឬមិនបានចូលសាលាក៏ដោយឲ្យតែខួរក្បាលមានសុខភាពល្អគឺសុទ្ធតែអាចអភិវឌ្ឍសក្តានុពលដ៏អស្ចារ្យនោះបានទាំងអស់ការគិតគឺជាការបង្កើតចំណុចនិងរលកសញ្ញានៅក្នុងខួរក្បាលផ្នែកអនុសម្បញ្ញជីញៈ អ្វីដែលមនុស្សបានគិតគឺវាបានដកជាប់នៅក្នុងខួរក្បាលរហូតវាមិនរលត់រលាយសាយភាយចេញតែណានោះទេ ប៉ុន្តែមរយៈពេលកន្លងទៅបើយើងមិនរំលឹកឡើងវិញទេវានឹងកប់បាត់កាន់តែជ្រៅទៅៗរហូតដល់យើងនិយាយថាភ្លេចឬមិនចងចាំតែការភ្លេចគឺជាការបាត់បង់ទិន្នន័យពីខួរក្បាលឬយ៉ាងណាទេវាមិនមែនរលត់ទិន្នន័យពីខួរក្បាលនោះទេវាគ្រាន់តែជាលុបកប់បាត់កាន់តែជ្រៅនៅក្នុងខួរក្បាលតែប៉ុណ្ណោះតែយើងគួរធ្វើយ៉ាងណាអាចរលឹកឃើញវិញវិធីគ្មានអ្វីក្រៅពីការគិតនោះទេនៅពេលអ្នកគិតអ្នកនឹងរលឹកឃើញអ្នកត្រូវយកចំណុចអ
ន្តមកក៏ពង្រីកឲ្យធំបន្តិចម្ដងបន្តិចម្ដងនឹកគិតអំពីថ្ងៃនេះឃើញថយក្រោយអតីតកាលបន្តិចម្ដងបន្តិចម្ដងតាមលំដាប់វានឹងធ្វើឲ្យយើងនឹកឃើញរឿងរ៉ាវអតីតកាលរាប់ឆ្នាំមុនដែលបានកប់ទុកនៅក្នុងខួរក្បាលកាន់តែនឹកគិតកាន់តែនឹកឃើញអ្វីដែលបានចូលទៅក្នុងខួរក្បាលមិនមែនចេញពីខួរក្បាលវិញនោះទេគឺវាគ្រាន់តែកប់ជ្រៅនៅក្នុងខួរក្បាលតែប៉ុណ្ណោះដើម្បីឲ្យយើងនឹកឃើញយើងត្រូវតែកោះរំលើងវាចេញមកការនឹកគិតទៅរករឿងចាស់ចាស់ធ្វើឲ្យផុសឡើងនៅរូបភាពចាស់ចាស់នៅក្នុងខួរក្បាលការនឹកគិតច្រើនដងគឺជាការបន្ថែមអំណាចកាន់តែខ្លាំងដល់ខួរក្បាលដើម្បីចាប់យករូបភាពនិងបញ្ជូនសញ្ញាកាន់តែច្បាស់ការនឹកគិតគឺជាការឆ្លុះបញ្ចាំងរាវរករូបភាពនោះកាលណាអ្នកគិតអំពីអ្វីខួរក្បាលនឹងឆ្លុះបញ្ចាំងរបស់នោះប្រៀបដូចជាអ្នកបានបញ្ជូនក្រុមអ្នកស្រាវជ្រាវជាច្រើនអ្នកឲ្យទៅរករកអ្វីមួយដែលបានកប់ទុកនៅក្នុងកន្លែងណាមួយគំនិតកំណត់ជោគវាសនារបស់មនុស្សអនាគតរបស់មនុស្សគឺត្រូវពឹងផ្អែកទាំងស្រុងទៅលើគំនិតរបស់ពួកគេមនុស្សគិតយ៉ាងណាគេនឹងមានវាសនាយ៉ាងនោះគេគិតល្អមានជោគវាសនាល្អគេគិតអាក្រក់មានជោគវាសនាអាក្រក់ការគិតជំរុញមនុស្សឲ្យធ្វើអំពើគំនិតអាក្រក់ជំរុញមនុស្សឲ្យធ្វើអំពើអាក្រក់គំនិតល្អជំរុញមនុស្សឲ្យធ្វើអំពើល្អគំនិតជំរុញឲ្យប្រព្រឹត្តទៅតាមគោលបំណងរបស់គេបើហ៊ានតែគិតខុសគេនឹងទទួលរងគ្រោះថ្នាក់មិនខានបើគេចេះកែប្រែបានទាន់ពេលវេលាគេនឹងរួចអាសន្នគ្រោះថ្នាក់ដ៏ធំបំផុតនៅក្នុងជីវិតមនុស្សគឺបណ្ដាលមកពីការគិតខុសហើយមិនព្រមកែប្រែ
អ្នក ខ្លះ យល់ ថា ជោគ វាសនា របស់ ពួក គេ ត្រូវ បាន កំណត់ ដោយ ព្រំ លិខិត នេះ គឺ ជា ការ យល់ ច្រឡំ ពី ព្រោះ នៅ លើ លោក នេះ វា គ្មាន អ្វី ធំ ជាង ការ គិត នោះ ទេ ដូច្នេះ ព្រះ ព្រំ មិន អាច ល្មើស បំពាន ហ៊ាន កំណត់ ជោគ វាសនា របស់ មនុស្ស ដោយ មិន បាន សុំ ការ អនុញ្ញាត ពី មនុស្ស ឡើយ បាន សេចក្តី ថា គ្មាន ព្រះ ព្រំ ឯ ណា ហ៊ាន កំណត់ ជោគ វាសនា ឲ្យ អ្នក ដោយ គ្មាន ការ អនុញ្ញាត ពី គំនិត របស់ អ្នក នោះ ទេ បើ សិន ជា អ្នក ពិត ជា ទទួល ជឿ ព្រំ លិខិត មែន អ្នក នឹង មាន ជោគ វាសនា ដោយ ការ ជឿ នេះ ឯង ដូចទៅវិញ អ្នក ដែល មាន អំណាច ឥទ្ធិពល មក លើ ជីវិត របស់ អ្នក គឺ គំនិត និង ជំនឿ ខ្លួន ឯង សោះ មនុស្ស ទាំង អស់ ត្រូវ បាន គ្រប់ គ្រង ដោយ គំនិត កម្រិត ជីវិត ដោយ គំនិត គំនិត ជោគ វាសនា ដោយ គំនិត គំនិត ផ្ដល់ សេរី ភាព ដល់ មនុស្ស គិត និង ជឿ ដែល ឥត ព្រំដែន និង ឥត ហាម ឃាត់ ប៉ុន្តែ យើង ត្រូវ រក ខត់ ត្រូវ ដោយ ខ្លួន ឯង មុន នឹង ជឿ កុំ ចេះ តែ ជឿ តាម ការ នឹក ឃើញ ឬ អប័យ ជំនឿ ផ្ដេស ផ្ដាស គ្មាន ហេតុ ផល គ្មាន មូល ដ្ឋាន ច្បាស់ លាស់ ព្រោះ គំនិត និង ជំនឿ គឺ ជា គ្រឿង ជំរុញ ជីវិត បើ គិត និង ជឿ ខុស នាំ ឲ្យ គ្រោះ ថ្នាក់ បើ គិត និង ជឿ ត្រូវ នាំ ឲ្យ មាន ជោគ វាសនា ល្អ គំនិត គឺ ជា គ្រឿង ចលនា ជីវិត គេ អាច ឆ្លាក់ ឬ រចនា រូប ចម្លាក់ បាន ដោយ យក រូប ភាព ជា គំនូរ យ៉ាង ណា មិញ យើង អាច ឆ្លាក់ ឬ ក៏ រចនា ជីវិត ខ្លួន ឯង បាន ដោយ យក រូប ភាព ផុស ក្នុង គំនិត បាន សេចក្តី ថា អ្នក ត្រូវ គិត អំពី ជីវិត ដែល អ្នក ចង់ បាន គិត ស្រមៃ គិត គូរ គិត ព្រៀង គិត គ្រោង ឲ្យ បាន គ្រប់ ជ្រុង ជ្រោយ អ្វី ដែល អ្នក គិត និង ផុស ឡើង នៅ ក្នុង ខួរ ក្បាល កាល ណា មាន នៅ ក្នុង ខួរ ក្បាល មាន រូប ភាព ដែល អ្នក ចង់ បាន អំណាច នៃ គំនិត នេះ នឹង ឆ្លាក់ រូប ភាព ពិត នៃ ជីវិត ទៅ តាម ការ គិត នោះ ជាក់ ជា ពំ ខាន ការ គិត អាច បង្កើត ប្លង់ ជីវិត បាន មនុស្ស ដែល គ្មាន ត្រង់ ត្រី នៃ ជីវិត ច្បាស់ លាស់ គឺ ដោយ សារ តែ ពួក គេ មិន បាន គិត អំពី វា ការ បើ មិន បាន គិត អំពី វា ក៏ នាំ ឲ្យ មើល ពុំ ឃើញ វា ដែរ មនុស្ស មួយ ចំនួន ទៀត អាច មើល ឃើញ អំពី រូប ភាព នៃ ជីវិត នានា នៅ ពេល អនាគត ដូច្នេះ ហើយ ពួក គេ អាច កែ លម្អ និង រចនា ជីវិត បាន ត្រឹម ត្រូវ ធម្មជាតិ បង្កើត មនុស្ស មក មាន ជីវិត តែ មួយ ដូច្នេះ យើង ត្រូវ ប្រុង ប្រយ័ត្ន ក្នុង ការ ប្រើ ប្រាស់ ជីវិត ដ៏ កម្រ មួយ នេះ យើង មិន ត្រូវ យក ជីវិត ទៅ សាក លបង ពិសោធន៍ នៅ ក្នុង សង្គម ជាក់ ស្ដែង ដោយ មិន ប្រើ ប្រាស់ ការ គិត ទៅ ពិសោធន៍ មុន នោះ ទេ ព្រោះ វា អាច នាំ មក នៅ គ្រោះ ថ្នាក់ ដែល មិន អាច ត្រឡប់ ក្រោយ បាន ធម្មជាតិ បាន បង្កើត មនុស្ស មក ជា មួយ ខួរ ក្បាល ដ៏ ល្អ វិសេស វិសាល បំផុត ដែល យើង អាច ប្រើ ប្រាស់ នៅ ក្នុង ការ ពិសោធន៍ ជំនួស ឲ្យ ការ ពិសោធន៍ ជីវិត ជាក់ ស្ដែង បាន យើង ត្រូវ តែ គិត ឲ្យ បាន ច្រើន លាន ដង មុន នឹង សាក លបង ធ្វើ ម្ដង បើ សិន ជា យើង គិត ខុស យើង អាច កែ ប្រែ បាន តែ បើ យើង ធ្វើ ខុស វា អាច ហួស ពេល កែ ប្រែ បាន សុ ឲ្យ គំនិត របស់ យើង ខុស នៅ ក្នុង ខួរ ក្បាល កុំ អាល បញ្ចេញ មក តាម សកម្មភាព ការ បញ្ចេញ គំនិត ខុស នៅ ក្នុង ខួរ ក្បាល គឺ ជា គំនិត ព្រៀង ចំណែក ការ គិត ខុស នៅ ក្នុង សកម្មភាព នាំ មក នៅ គ្រោះ ថ្នាក់ សូម ប្រើ ការ គិត សម្រាប់ ជា គ្រឿង ប្រដាប់ រចនា ជីវិត ឲ្យ បាន ត្រឹម ត្រូវ មុន នឹង ឆ្លាក់ ជីវិត ចេញ ក្រៅ ដោយ ខុស បំណង អ្នក នឹង ធំ ដូច អ្វី ដែល អ្នក គិត ការ គិត មាន អំណាច នៅ ក្នុង ការ កំណត់ ទំហំ នៃ ជីវិត បាន អ្នក គិត ប៉ុណ្ណា ជីវិត អ្នក ប៉ុណ្ណោះ ព្រោះ អំណាច នៃ ការ គិត នឹង ស្ថិត នៅ ក្នុង អនុ សម្បញ្ញៈ វា ពង្រីក អារម្មណ៍ ប្រាជ្ញា កម្លាំង លទ្ធ ភាព និង សមត្ថ ភាព របស់ មនុស្ស មនុស្ស គិត ថា ខ្លួន មាន ជីវិត ប៉ុណ្ណា នោះ ជីវិត នឹង ស្ទុះ រីក ធំ ប៉ុណ្ណឹង ដែរ បើ អ្នក គិត ថា ជីវិត ប៉ិន ក្រូច ឆ្មា នោះ ជីវិត នឹង ប៉ិន ក្រូច ឆ្មា បើ អ្នក គិត ថា ជីវិត ប៉ិន ក្រូច ខ្លុង នោះ ជីវិត អ្នក នឹង ប៉ិន ក្រូច ខ្លុង បើ អ្នក គិត ថា ជីវិត ប៉ិន ផែន ដី នោះ ជីវិត អ្នក នឹង រីក ធំ ប៉ិន ផែន ដី ទំហំ នៃ ជីវិត របស់ អ្នក អាច នឹង រីក ធំ ដល់ កម្រិត ណា អាស្រ័យ លើ ការ គិត របស់ អ្នក កាល ណា អ្នក គិត តូច អ្នក នឹង បាន ជីវិត តូច កាល ណា អ្នក គិត ធំ អ្នក នឹង បាន ជីវិត ធំ ព្រោះ ថា ការ គិត ធំ នោះ នាំ ឲ្យ កើត មាន រូប ភាព ធំ នាំ ឲ្យ កើត ឆន្ទៈ ធំ នាំ ឲ្យ កើត បហិច្ឆតា ធំ នាំ ឲ្យ កើត ធម្មពល ខ្លាំង នាំ ឲ្យ ធ្វើ កិច្ច ការ ធំ នាំ ឲ្យ បាន ផល ធំ នាំ ឲ្យ ក្លាយ ជា មនុស្ស ធំ កសិករ ម្នាក់ ដាំ ដើម ខ្នុរ តាម បច្ចេក ទេស មក ពី ប្រទេស ចិន គាត់ បាន ដាក់ ក្លប បង្ហូរ ទឹក មួយ នៅ គល់ ខ្នុរ ទឹក ហូរ ពី ក្រឡ ចូល គល់ ខ្នុរ រហូត ដល់ រីង ក្រោយ មក ដើម ខ្នុរ ធំ ជា លំដាប់ ស្រាប់ តែ មាន ផ្លែ ខ្នុរ មួយ បាន សំយង ធ្លាក់ ចុះ ទៅ ក្នុង ក្រឡ វា បាន រីក ធំ បន្តិច ម្ដង បន្តិច ម្ដង រហូត ដល់ ពេញ ក្រឡ នោះ ដែល មាន រាង ដូច ក្រឡ ផ្លែ ខ្នុរ ប្រៀប ដូច ជា ជីវិត មនុស្ស រី ឯ ក្រឡ ប្រៀប ដូច ជា ការ គិត របស់ មនុស្ស នៅ ពេល ដែល មនុស្ស គិត យ៉ាង ណា ចំពោះ ជីវិត បាន ន័យ ថា គេ កំពុង កំណត់ លើ រូប រាង ឲ្យ ជីវិត របស់ គេ ជីវិត របស់ គេ នឹង រីក ចម្រើន ធំ ត្រឹម តែ ទំហំ នៃ ការ គិត នោះ បើ ចង់ ឲ្យ ជីវិត ធំ តាម ក្តី ប្រាថ្នា យើង ត្រូវ កំទេច ក្រឡ នៃ គំនិត នោះ ចេញ ទើប ជីវិត មាន សេរី ភាព និង លទ្ធ ភាព លូត លាស់ ទៅ តាម កំសួល នៃ សមត្ថ ភាព របស់ វា ជីវិត មនុស្ស មាន ទំហំ និង រូប រាង ទៅ តាម ការ គិត របស់ មនុស្ស នៅ ប្រទេស ជប៉ុន កសិករ អាច កំណត់ ឲ្យ ឪឡឹក មាន ផ្លែ ជ្រុង រាង គីប ដោយ ប្រអប់ ដែល ជា ទូទៅ តាម ធម្មជាតិ ឪឡឹក តែងតែ មូល ដូច បាល់ ឬ ត្រវែង ដូច ពង ក្រពើ
cả đại kế ai cũng đã đại phái lực mì riêng trong bán cứ đời xa tại kế bàn dốc bảo ọp chơi riêng đôi kíp tại thuê chia sầm bọc phái ở lực đôi chân này phái ở lực bàn rích thông tại khổng bảo ọp hai mì riêng đôi chia bảo ọp chơi nụ đài phái ở lực thông thoát nâng mì rục riêng đôi bảo ọp kíp đời xa tại bảo ọp cứ chia bông cầm nọt này tầm hôm rích ở bọc phái ở lực giang nam mình chỉ vật bà nụ priếp đôi chia phái ở lực nụ đài cả bởi dương cầm nọt bông ở chi vật dương giang ná prom tay này càng kết nụ nâng kiêng chi vật dương ở lụt loan thông thoát tại tam rục riêng này cầm nít nụ đài tại nẹ chẳng ao chi vật ra bò nẹ sao xa đại được tí bà được chứ nó nẹ chạp đàm cầm nát ở rục riêng này chi vật nẹ bàn nẹ trời kết ông pi rục riêng này chi vật đại trong bàn cầm nít cứ chi bông này chi vật bà nẹ kết tha chi vật ra bò nẹ mì riêng đôi đàm trọp nụ chi vật nâng mì riêng đôi chi đàm trọp bà nẹ kết tha chi vật ra bò nẹ mì rục riêng đôi chi đàm thân áo nụ chi vật ra bò nẹ nâng mì riêng đôi chi đàm thân áo bà nẹ kết tha chi vật ra bò nẹ mì riêng đôi chi đàm cầu ký nụ chi vật ra bò nẹ nâng mì riêng đôi đàm cầu ký chỉ vật ra bỏ nẹ nâng miền tùm hôm rút riêng miệt công phố đôi áo vầy để nẹ bàn kết thúc đôi chân nè nẹ trời kết ẩm phía rút riêng đầy chỉ vật ở bàn sát lọ bằng phốt vì sao là phép này chỉ vật cứ chia vì sao là phép này càng kết chỉ vật mà nụ ai ở đây thông ất bồng đàn cầm nọt vì lên tay mà chắc luôn chỉ nẹ cầm nọt cứ tha nẹ kết tha chỉ vật ra bỏ nẹ ai ở đây thông bằng ná nụ chỉ vật nẹ nâng thông tới tan càng kết nụ ảnh bà sân bà nẹ kết tha chỉ vật ra bỏ nẹ nâng rít thông bằng sạm mọt nụ nẹ nâng vân sầm mọt bà sân bà nẹ kết tha chư vật ra bà nẹ bà ná nụ chư vật ra bà nẹ bà nó bì bà tha âm nạch nè ca kết miên vì xa là phiếp rung bông rích bà lật tình phiếp tới tam tùm hôm cùng lịch nợp bê nẹ chặt tốc rư kết tốc thà nẹ cư chìa quầy phìm nú âm nạch nè ca kết nâng chùm rung tha mà bộ bài sạch bây giờ điện cái phơi ai cao sẽ ca nè riêng cái tầng ớt tu cọc lãng bông rích luôn tới tam ca kết phìm nú riêng cái tăng mô rồi bỏ mình nụ cư từ tùa rộng ca sạp tám nâng thơ tam bệnh chia này ca kịch bởi nẹ kịch thống ổng nạch để ca kịch nâng phong rít chư vật nẹ ở thông bởi nẹ kịch tốt ổng nạch để ca kịch nâng phong rùm chư vật rồi bỏ nẹ ở tối kịch bà cọp đau xa mà thị ca kịch kia chết đồng nạc ca này ảnh nụ xăm panh chỉ nhé tới lưu rương ở vầy mùi đâm bây chlốc bên trang riêu rô ca bịch rư đâm bây sở máy ở cát ban tới chia ả rộng ná rư là tập hòa ở vầy mùi rồi ai xa mặt thị cứ chứa cả đời xa lùm nâng nâng tức đau này ả rõm đâm bấy triêm chùm rùi nhạc kết chấp buôn tổ rộng cậu đau nà muối để chạy lẹ cả kết cả trên bì ca chùm rùi nhạc tham mập bộ ả rõm chùn đầy miên cầm lăng cài khlắng nâng cầm lăng chất khlắng chùn nú nâng kết bàn khlắng chùn nạc xoay cầm lăng cái nâng cầm lăng chất cứ mình ai chùm rùi nhạc miên cả kết miên sân tu khlăng lời đôi chứ nế nẹ trời bằng rong riêng cái nâng chất tớ bằng cát ẩm nạch để cả kết bán ở trà ca kết ประกอบ đời sám thị cứ chỉ ca kết ประกอบ đời ารม์สิ่งสังเกตอารม์นั่งทั้งอารม์มูลสัตว์ในขนมคนล้วงแต่มุ้ยตึกได้แต่มุ้ยนั่งมีนก็ได้แต่มุ้ยฉบับล้อเจียเละกาเกิดประกอบโดยสมาธิมีระเบื้องเจริญฉงายประกอบโดยธรรมปุลหนึ่งการอำนาจโดยจิตเปิลฉลองบันฉงายโดยสามีนกระจังชราประมงปนเลือกกับอ้อยใบสายแต่อยู่ตึกอาจบังตึกบันฉงายหนึ่งครั้งโดยสามีนจะอยู่เตรียงเกี้ยงมันเอาตึกใบสายจริงใจเซบเอาตึมกโดยสามีระบังพเนจมันเอากระเล็กมือช่วยช่วยเจดามมนุษย์แต่งกันเชื่อประจำปัจจัยกัดนุมันยังเอาการการสมรจเอาไว้ก็โดยสาแต่เกิดขมิ้นสมาธิได้เฟอเอาสร้อยธรรมปุลจมรุ่นระเบือในการกัดการกัดในขมิ้นสมาธิคือจะการกัดขมิ้นระเบียบกัดบ่ายสายกัดประเดี๋ยประเดะกัดนิบันเตกัดนุบันเตมันชั่วตัวตรงนะกัดโดยขมิ้นประเทียนบดนามุ้ยเชี่ยมูลฐานกัดช่วยช่วยการกัดโดยขมิ้นสมาธิมันอาจจมรุ่นธรรมปุลในกำหนดโจทย์แต่การกดได้บันซีจมรุ่นอดอันไลการกัดโดยมีสมาธิคือจะการกัดแต่เลือกประเทศบัดนามวยตามจงหินมีลำดับลำดอยนักมีดำเนินการมันบันไดอารมณ์เอาตีเอาจ่ายเช่นปีก็ได้เลยสมกมยกอารมณ์ชั่วจะรบบอลขมิ้นสดับถนอมเตยจมรุ่นการกัดวิขมิ้นประเสริฐเพียบตีขมิ้นอำนาจตีนักมันจะอัตโพลตนาชงายปีคุกบาลอยกัดแบบนี้บันตรมแต่ออกกำลังนักบังการเพียบสมกสมัยกันแต่จราอ้นเพื่อเอาค่อยคุกบาลพองได้การกัดประกอบโดยสมาธิบานสกัดได้ท้าดมร้องการกัดตื่นลือสกัดได้ปรารถนาเวียนมันเหม็นจากการกำหนดปรุงดันสีมาในการกัดนุตีแต่จากการกรุบกรองอารมณ์ในการกัดหายนี่คือเชื้อวิธีสร้างในการบังการสมัติเพียบในการกัดอ่อยกั้นแต่มีสันตุเคลียวคล้าสฟาฮับมุหมดดังกัดบันตรมตรึสมาธิคือจากการบังการธรรมปุลจมรุ่นมนุษย์เอาจะรักโกดายจีร้อยเรื่อยยืนแต่ออกคเนียแต่มีนตุ่มหลบกัดขมิระบีบหนึ่งใบสายได้เฟอเอาธรรมปุลในการกัดใบจักจายอารอดอะไรอ่ะนังขมิ้นอำนาจดอกก้าสลบตีนหรือบำเพ็ญเอากลุ่มนั้นเตยเชลตะพอลเป็นนี้ยังตระบังการตำลบทำไมมุ่ยติดเกลืองกรุบกรองอารมณ์นังบังการสันตุในการเกิดสมัติเพียบในการกรุบกรองการเกิดระบเนะนังจมร้อยระเบือนตึมกบกตึมลูกโกดายด้วยกำจรวดได้เก็บบังแต่กั้นโกดายนามวยสมัติจมร้อยการเกิดบานอ่อน
ការងារខ្លះមើលទៅហាក់បីដូចជាមានឧបសគ្គស្មុគស្មាញខ្លាំងណាស់អារម្មណ៍បែបនេះវាកើតមានឡើងដោយសារតែមិនទាន់បានប្រើគំនិតចូលទៅឬគេប្រើគំនិតលុំលុំតិចតួចសើសើបើដូច្នេះមែនអ្នកត្រូវតែយកវាមកគិតដោយផ្ដោតអារម្មណ៍ប្រើនៅចិត្តជាសមាធិជំរុញពន្លឺបញ្ញាដែលមានសភាពល្អិតស្មិញចូលទៅក្នុងការងារនេះ ធានាថាចិត្តជាសមាធិរបស់អ្នកនឹងឆ្លុះបញ្ចាំងយ៉ាងល្អអន់ចូលទាំងជ្រៅទៅក្នុងកិច្ចការងារនេះនិងបានមើលឃើញធាតុពិតនៃការងារនោះអ្នកអាចដោះស្រាយចេញនិងធ្វើបានដោយងាយសមាធិបង្កើតអំណាចនៃការគិតបុគ្គលខ្លះមើលទៅហាក់បីដូចជាត្រូវបានគ្របដណ្ដប់យ៉ាងស្មុគស្មាញចាក់ស្រេះទៅដោយបញ្ហាតែគេត្រូវធ្វើយ៉ាងណាចំពោះរឿងនេះនេះគឺជាបញ្ហាកំពិចកំពុកបំផុតចំពោះការគិតលុះត្រាតែអ្នកមិនបានផ្ដោតអារម្មណ៍ការគិតទើ
bạn khơi bánh hà nâng bạn khơi trùi nì rưu cùl. Khi miên bánh hà nà đại quốc bao mạng nô mạng ai đo sài bà nụ tì. Đồng nọ sài có đo lãng đợi khăn cầm nịch đôi bệnh át tích ớt các bạn bóng phương phái đầy được chân hồ đài. Sự mặt thị bóng cát ở miên ca sốt tiên giang miên an hợp hiệp. Nợ bê nạ kết, mạng nô thiết sư chanh bì khô các bạn chấp bố tờ cổ đào nè nạ kết. Mạng nô thiết nú, nâng tới trong sắp bọn hợp hiệp cho mùi mạng nô thiết ai tiết nơi lời chạc rõ vál. Cứ mạng nô thiết đào miên thiết đôi khả nìa. Đảm bày bằng cách cầm lăng thiết căn tài khả lăng, sốt tiên rộp bò đài nạ trong bàn. Chỉ cả bất, bà nạ cơ rôn tài ca kết tờ lờ rộp bò vầy mũi, viên nâng sốt tiên rộp bò nụ. Tài ca kết đài khả minh sở mặt thị bằng cách bàn ca sốt tiên đời xáu ý, chất sở mặt thị tập chùm rôn ai ca kết sốt tiên bằng khả lăng chiền. Ca kết bà gọp đào sở mặt thị bằng cách bàn chế tham ở bốn chục tiên, cứ chúc tiên dược ở vầy đài nạ cầm phung bà thả. Mình thà nạ bà thả ở vầy ca kết bài sai bàn trầm tài rồi hói nâng rộng cơ mình bàn bằng cách cầm lăng sửa tiên châu lời bị bố cầm lăng sửa tiên bài sai phí ca kết nâng ả rõm miền ca bẹp bọn khả nịa đôi cho bọn thù lì đài ca kết miền thò mật thiết đôi thù lì rì ai ả rõm miền tham mập bốt đôi cho bà kà nà cho bọc bọc lắng thù lì có ho tơ tam lợi bường cho bà kà nà cho bọc bọc rô xịa tạch tích thù lì có ho há bài bỏ bắt rõ bài tích tích mình chấp bố tới cổ đáy nà mùi bất bỏ gọn. Giang nà mình, lùm ổn rất có thiết để ca kết nâng ho chấp bố tới căn cổ đáy ban giang lướt đi pichu. Bài sân chìa bà nung, nơi lờ cổ đáy nà mùi đòi ả rõm một sửa. Nơi bê dân kết lờ vầy mùi, nung ả rõm nâng bình chun cầm nịch trên tư chì mùi. Chia tư bác tông kích chì mùi nâng cổ đáy rứt tới bọc cổ đáy, rứt tới táo cổ đáy, rứt tới trong xâm phòn hợp hiếp chì mùi mà nụ thiết sinh tiết đại biên lạc nát đôi kìa. Nơi bê đại thiết này ca kết bác chì mùi nâng cổ đáy phliếm, phương ở miền rộng nhốt rộng nhỏ cạt miền láng, nâng phương ở miền cầm lăng sổ tiên châu kìa.